អូយតំណមែនតើអ្នកនរគ្នាចាសាម៉ុនស្រស់ស្រស់ឡើងក្រហមចឹងហ្មងណាបុកតាពាំងព្រិចជាមួយនឹងសាម៉ុននេះអូយឆ្ងាញ់ណាស់អ្នកនរគ្នាអើយអាទឹកប្រហុកក៏ជាតិទៀតអូយងាញ់ណាស់អូយខ្ញុំទៅហៅអត់លេងទេអូយនិយាយថាជាតិសាហាវហ្មងអូជាតិសាហាវអ្នកនរគ្នាអូយឆ្ងាញ់ខ្លាំងណាស់ឥឡូវយើងចូលប្រមុខទៀតចាបុកល្ហុងប៉ៅចេកត្រីឆ្អើអូយមួយម៉ាត់នេះគឺថាអេមហ្មងអូឆ្ងាញ់ណាស់អស់នេះមួយម៉ាត់ទៀតសិនតបមួយបន្លែក៏ហត់តែអេមដែរមែនទេជោគវាយ៉ាងនេះអស់នេះអូយមើលកាពីញយើងធំធំល្អឆ្ងាញ់ហ្មងចាកាពីញនៅហៅរបស់យើងគឺលក់ដាច់សាហាវអ្នកនរគ្នាមីបុកកាពីញហ្នឹងគឺឥឡូវនាំមុខហ្មងចានេះអ្នកនរគ្នាអើយដូចខ្ញុំនិយាយយ៉ាងទឹកប្រហុករបស់យើងគឺរសជាតិល្អគ្រាន់តែច្បល់ហ្នឹងក៏ជាតិដែរណែលោកអាយលោកចាក្តាមប្រៃនេះខ្ញុំអត់សូវដាក់ច្រើនទេព្រោះខ្ញុំចង់អេតជាមួយសាម៉ុនអ្នកនរគ្នាអើយអូយតំណងសាហាវហ្មងណាអូខ្ញុំឡើងលេទឹកមាត់អ្នកនរគ្នាយើងអេតសាម៉ុនថែមពីលើចឹងមកហើយយើងស្រោចជាមួយអាទឹកប្រហុកយើងហ្នឹងអូយអ្នកទាំងអស់គ្នាអើយជាតិខ្លាំងមែនតើចាបុកកាពេញរីកក្តាមប្រៃថែមជាមួយនឹងសាម៉ុនឆ្ងាញ់សាហាវជឿខ្ញុំឥឡូវយើងចូលមុខទៀតអ្នកទាំងអស់គ្នាអានេះបុកល្ហុង7ខ្ចីត្រីឆ្អើពីបុកល្ហុង7ខ្ចីត្រីឆ្អើហ្នឹងណាគឺយើងដាក់ជាមួយនឹងប្រហុកសាច់សុតប្រហុកឆៅតែម្ដងបើនិយាយពីក្លិនវិញគឺឈ្ងុយខ្លាំងសម្រាប់អ្នកដែលគាត់ចេះប្រហុកចាំកំងមនុស្សមួយហ្នឹងតែបើថាអត់ចេះប្រហុកទេមិនបាច់ទេព្រោះនេះគឺយើងប្រើប្រហុកឆៅចាតែបើនិយាយពីរសជាតិវិញអ្នកចេះប្រហុកគឺថាឆ្ងាញ់សាហាវហ្មងនិយាយមែនគឺតំណងខ្លាំងអ្នកទាំងអស់គ្នាអានេះយើងលាយគ្រឿងហើយយើងជាមួយនឹងស្ករត្នោតរបស់ខ្មែរយើងអីចឹងណាបន្លែអត់មានអីច្រើនអ្នកទាំងអស់គ្នាដាក់តែតកួនហើយនឹងល្ហុងគឺថាគ្រប់គ្រាន់ហើយអានេះយើងបុកល្ហុងបែបខ្មែរយើងចំតែម្ដងអ្នកទាំងអស់គ្នាបែបសុកស្រែហើយយើងចាប់ផ្ដើមដាក់ត្រីឆ្អើចូលហើយអ្នកទាំងអស់គ្នាមើលបានចាត្រីឆ្អើនៅ Hell Corner គឺយើងប្រើត្រីកែតែម្ដងអ្នកទាំងអស់គ្នាមួយចកាគឺ7000រៀងថ្លៃតិចប៉ុន្តែធានាថាញ៉ាំទៅគឺឆ្ងាញ់តែម្ដងចានេះយើងបែរដាក់ចូលចឹងមកអ្នកទាំងអស់គ្នាតំណងអូយស្រួលឆ្ញោកតែម្ដងណាហើយយើងបុកវាមកអ្នកទាំងអស់គ្នាអូយតំណងត្រីឆ្អើយើងមិនបាច់បុកឲ្យបាច់សាច់ពេកទេហើយយើងដាក់ចានរបស់យើងរៀបបន្លែរៀបអីចឹងមកណាព្រោះមីបុកល្ហុង7ខ្ចីត្រីឆ្អើហ្នឹងគឺយើងញ៉ាំផ្ទាប់មួយបន្លែវាឆ្ងាញ់អ្នកទាំងអស់គ្នាអានេះផ្ទាប់មួយបន្លែក៏បានមួយបាយកកមួយអីមួយជាក់ក៏ឆ្ងាញ់ដែរខ្លែមអូយមើលសាច់ត្រីឆ្អើយើងចានៅទាំងដុំហ្មងការបុកល្ហុង7ខ្ចីត្រីឆ្អើអញ្ចឹងថ្ងៃហ្នឹងគឺយើងមានពីរមុខបង្ហាញអ្នកទាំងអស់គ្នាទី1គឺបុកពេញរីកក្តាមប្រៃថែមជាមួយនឹងសាល់ម៉ុនតំណងអត់ទី2គឺបុកល្ហុង7ខ្ចីត្រីឆ្អើសិតតែជាមនុស្សដែលលក់ដាច់ហើយមិនមែនតែប៉ុណ្្នឹងនិយាយទៅអ្នកទាំងអស់គ្នាចង់ញ៉ាំគ្រឿងបុកដែលឆ្ងាញ់កុំភ្លេច Hell Corner ចាហើយ Hell Corner របស់យើងគឺមានទីតាំងនៅសវណ្ណានៅផ្លូវ360នៅទូកកនៅខេត្តសៀមរាបនិងសាខាចុងក្រោយដែលទៅតែបើកសាខារបស់ខ្ញុំផ្ទាល់តែម្ដងចាគឺនៅ IU អញ្ចឹងបងប្អូនដែលគាត់នៅម្ដុំសែនសុខឯងអាចអញ្ជើញទៅនោះបានតែបើថាបងប្អូននៅជិតសាខាមួយណាអាចអញ្ជើញសាខាមួយនឹងបានហើយកំងតាម app ក៏បានដែរមានគ្រប់ app តែម្ដងចាហាងបើកពីម៉ោង2ដល់ម៉ោង9យប់ចឹងណាមើលហើយស្អែកឡើងមក